បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកិច្ចលើកថ្មីមួយទៀតហើយដែលអាចឲ្យលោកអ្នកធ្វើការដូរហ្វុនអសនៅក្នុង browser Google Chrome និង Firefox អញ្ចឹងអ្នកទាំងអស់គ្នាទស្សនាកន្លែងនេះនេះអ្នកទាំងអស់គ្នាអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាប្រកបជាឃើញអសវារៀងពិបាកមើលបន្តិចគឺកងេញកងងយើងនិយាយរួមទៅយើងពិបាកមើលតែម្ដងអញ្ចឹងយើងមើលមួយទៀតបាទអញ្ចឹងដល់ពេលបន្ទាប់ពីយើងកែហើយអ្នកទាំងអស់គ្នាឃើញហើយអានេះវាអសនេះគឺស្រួលមើលមែនតើបាទអញ្ចឹងអ្នកទាំងអស់គ្នាចង់ដឹងថាធ្វើយ៉ាងម៉េចឲ្យបានអសស្អាតអញ្ចឹងអ្នកទាំងអស់គ្នាតាមដានជាមួយយើងទាំងអស់គ្នាដូចតទៅបាទអញ្ចឹងអ្នកទាំងអស់គ្នាចូល browser Google Chrome នេះមកបន្តមកទៀតអ្នកទាំងអស់គ្នាបាទសូមនិយាយតិចផងដែរបាទតើតើនឹងការដូរហ្វុនអសលោកត្រាតែយើងដំណើរ keyboard ខ្មែរជាមុនសិនអញ្ចឹងបន្តមកយើងចូល browser Google Chrome នេះអញ្ចឹងយើងក្លែកមកមើលកន្លែងនេះបាទនេះកន្លែង tray 3នេះអញ្ចឹងយើង select លើវានឹងមកនេះហើយយើងក្លែកមកមើលកន្លែងពាក្យថា setting អូខេយើង select លើវាមកបាទនេះវាចេញបែបនេះអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាសូមក្លែកមកមើលកន្លែងគេដាក់ថា customize fonts អូខេអ្នកទាំងអស់គ្នា select លើវាមកអញ្ចឹងវានឹងចេញដូចនេះតោះមកទៀតអ្នកទាំងអស់គ្នាត្រូវកន្លែងមកមើលកន្លែង standard font នេះកន្លែងនេះអ្នកទាំងអស់គ្នាកន្លែងនេះគេដាក់ថា Times New Roman អញ្ចឹងអ្នកទាំងអស់គ្នាត្រូវដូរកន្លែងហ្នឹងដាក់ថានេះអ្នកទាំងអស់គ្នាវាយពាក្យថា KH នេះអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាសូមជ្រើសយកខ្មែរ OS បាត់ដំបងអូខេអ្នកទាំងអស់គ្នា select លើវានឹងមកបន្តមកអ្នកទាំងអស់គ្នា select មកមើលកន្លែងនេះអូខេនេះគឺវាដូរបានអសស្អាតមែនតើបាទអញ្ចឹងអានេះគឺសម្រាប់ Google Chrome អញ្ចឹងអានេះយើងបានមើលហើយអញ្ចឹងយើងទៅ select មើលកន្លែងមួយទៀតអំពី Firefox ម្ដងបាទអញ្ចឹង Firefox បាទដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាកន្លែងមកមើលកន្លែងនេះ tray 3នេះបន្តមកទៀតអ្នកទាំងអស់គ្នាជ្រើសយកពាក្យថា option អូខេអញ្ចឹងវានឹងចេញបែបនេះអញ្ចឹងយើងអូសអ្នកទាំងអស់គ្នាចុះអូសចុះមកក្រោមហើយមើលពាក្យថានេះអ្នកទាំងអស់គ្នាកន្លែងគេដាក់ថា font and colors អញ្ចឹងអ្នកទាំងអស់គ្នាឃើញកន្លែងគេដាក់ថា Times New Roman អូខេអញ្ចឹងអ្នកទាំងអស់គ្នាដូរកន្លែងហ្នឹងមកយកពាក្យថាខ្មែរដូចគ្នានេះអ្នកទាំងអស់គ្នាខ្មែរ OS អញ្ចឹងអ្នកទាំងអស់គ្នា select លើខ្មែរ OS បាត់ដំបងនេះមកអូខេបន្តមកទៀតអ្នកទាំងអស់គ្នាបន្តពីអ្នកទាំងអស់គ្នាដាក់ខ្មែរ OS បាត់ដំបងនេះហើយអ្នកទាំងអស់គ្នាដើម្បីចូលទៅមើលហ្វុនអសឲ្យដូចគ្នាគ្រប់កន្លែងទាំងអស់ព្រោះថាកន្លែងខ្លះយើងកំណត់កន្លែងនេះដាក់បាត់ដំបងហើយប៉ុន្តែកន្លែងខ្លះវាអាចនៅអសអញ្ញាញ៉ៃពិបាកមើលបន្តិចអញ្ចឹងអ្នកទាំងអស់គ្នាសូមដូរទាំងអស់គ្នាមកដូរទាំងអស់តែម្ដងឲ្យវាមើលទៅអសដូចគ្នាទាំងអស់អូខេអ្នកទាំងអស់គ្នាសូមចូលមកកាន់កន្លែង advance អូខេអ្នកទាំងអស់គ្នា select លើវាបន្តមកអ្នកទាំងអស់គ្នាប្រកបតែឃើញបែបនេះអូខេកន្លែង font 4នេះវាមានពាក្យថា latin អូខេអ្នកទាំងអស់គ្នាដូរវាជ្រើសយកជាខ្មែរវិញនេះអ្នកនរគ្នាយកវាខ្មែរនេះអូខេបន្តមកកន្លែងនេះគេដាក់ serif អញ្ចឹងកន្លែងនឹងយើងបាច់កែវាទេយើងកែកន្លែងនេះវិញ serif យើងកែកន្លែង service serif នេះវិញហើយកន្លែងនេះយើងដូរដាក់ទៅជាខ្មែរ OS អូខេខ្មែរ OS បាត់ដំបងកន្លែងនេះក៏ខ្មែរ OS បាត់ដំបងដែរអូខេនេះអញ្ចឹងកន្លែងនេះក៏ដាក់ថាខ្មែរ OS បាត់ដំបងដូចគ្នា
nè bắt đầu máu dương nè tụi ông xong chụp ok bắt đầu một tiền nè tụi ông xong chụp được căn Facebook tầm đoan tới và chân nè tụi ông nia có lấy ông mơ à so cứ tha nè tụi ông nia khơi sạt bên tên cứ khơi smile nia tầm đoan xong chạm một tích này nè tụi ông nè tụi ông nia có lấy ông mơ à so lại đi ấy cứ tha khơi smile nia tầm đoan tầm đoan ba nè nè tụi ông nia có lấy ông mơ lại đi ấy ba cứ khơi smile nia bên tên ok, chân nè tụi ok complete cho một căn link mà facebook.com/forlikeforshare ok nè link nè nè tụi ok complete cho một căn link nè ok tụi ok nè tụi ok nè khởi page nè và chân nè tụi ok nè xong chui chụp like hay like follow nè tụi ok nè chui đặt cipher tụi ok nè máu và cứ rui sạch và chẳng xong ô con nẹ tụng ốc nế để bán tam đàn tu sản á cử lưu ní hay nẹ tụng ốc nế xong chui chạy lên video ní tập can nẹ để xong chui chạy lên tập can mất hẹn bọn nẹ để khi mình toàn bán đăng ký cử lưu ní hồi bán đăng nâng chui subscribe cho nó dùng nhóm thói nè tụi ốc nế ai cho từ tiên giấc phone là so xin xin màu sát sát để nè lục nè thơ cá dương khi nhóm đặt link phone là so nữa nơi bị khăn cỏng video này bà xong ốc